បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះអ្នកទាំងអស់គ្នាពីរបៀបសរសេរ CV នៅក្នុងទូរស័ព្ទមួយដែលស្រស់ស្អាតជាងនៅក្នុងកុំព្យូទ័រផងដែរអ្នកដែលមិនចេះប្រើកុំព្យូទ័រគាត់ប្រកែប្រើទូរស័ព្ទគាត់អាចធ្វើការសរសេរ CV នៅលើទូរស័ព្ទបានផងដែរនៅលើកម្មវិធី App Store ដែលនេះ CV របស់ខ្ញុំដែលខ្ញុំបានធ្វើហើយនេះគឺជាទំព័រមួយទៀតបាទទាំងអស់វាមានពីរទំព័របាទជាក្នុងនេះវាមាន template ជាច្រើនដែលអ្នកទាំងអស់គ្នាអាចជ្រើសរើសបានអ្នកទាំងអស់គ្នាឃើញមើលអូខេឥឡូវខ្ញុំចង់បាន template មួយនេះអូខេចង់ដាក់មក preview វាមើលអូខេនេះគឺជា CV មួយដែលស្អាតស្អាតដែរហើយវាមិនមានភាពរញ៉េរញ៉ៃក្នុងការសរសេរនោះទេអ្នកទាំងអស់គ្នាចង់ដឹងថាកម្មវិធីនេះឈ្មោះអីដែរយើងចូលមកក្នុងនេះទាំងអស់គ្នាឥឡូវយើងមើលនេះកម្មវិធីនេះយើងឈ្មោះថា Resume Building ឥឡូវខ្ញុំចូល Play Store អូខេឥឡូវខ្ញុំដាក់ថា resume builder អូខេ builder អូខេអ្នកទាំងអស់គ្នាឃើញមកលើនេះកម្មវិធីនេះហើយអ្នកទាំងអស់គ្នាចូលមក download វាយកមកហើយចំពោះខ្ញុំខ្ញុំបាន download វារួចហើយអញ្ចឹងខ្ញុំត្រឡប់ទៅក្រោយឥឡូវយើងមើលនេះ resume builder នេះដល់ពេលដែលខ្ញុំបានដល់ពេលដែលអ្នកទាំងអស់គ្នាបានដោនឡូតមកអ្នកទាំងអស់គ្នាចុចមកដំបូងវានឹងឃើញទំព័រដំបូងគឺរបៀបនេះបាទវាមាន basic detail របស់វាមាន personal profile វាមាន education វាមាន experience វាមាន project ច្រើនមែនទែនដែលអ្នកទាំងអស់គ្នាជាទូទៅការសរសេរ CV វាទាមទារឲ្យយើងមានអ្វីទាំងអស់នេះផងដែរដែលដំបូងឡើយខ្ញុំបានបំពេញជាដំបូងនោះគឺខ្ញុំបានបំពេញ personal profile ចុះអ្វីដែលខ្ញុំបានបំពេញនោះគឺនេះមានថ្ងៃខែកំណើតមេរៀនស្ទើរថាឡើងវិទ្យាសាស្ត្រយើងបំពេញតាមប្រអប់នឹងមកអូខេហើយអ្នកទាំងអស់គ្នាបើចង់មានអីថែមទៀតអ្នកទាំងអស់គ្នាចុច add អូខេ add ពីនឹងវានឹងចេញកន្លែងដែលយើងត្រូវបំពេញបន្តទៀតក៏ប៉ុន្តែចំពោះខ្ញុំខ្ញុំអត់ពេញទេស្អាតខ្ញុំមានស្រេចហើយហើយខ្ញុំមកខ្ញុំខ្ញុំ sell អូខេបន្តពី personal profile រួចហើយយើងចូល basic detail មកយកបែបដែលសំខាន់យើងមានឈ្មោះអាសាយឋានហើយយើងមាន channel YouTube យើងដាក់មកហើយយើងមាន blog មាន Gmail មានលេខទូរស័ព្ទគឺយើងដាក់មកអូខេហើយយើង sell ជាការស្រេចមួយទៀតeducation យើងនឹងចុចមកយើងនឹងឃើញវាឲ្យបំពេញហើយវាមានខុសយើងបានរៀនចប់អីខ្លះឋានៈសាលាណាហើយបន្ទុក GPA អីចឹងណាឆ្នាំបញ្ចប់នៃការរៀនអត់ទី2យើងមាន certificate word excel powerpoint ជាងសាលាណាហើយបន្ទុកប៉ុន្មានបញ្ចប់ឆ្នាំណាហើយទី3មកយើងរៀបរាប់ផលហើយតាមនឹងមកអូខេបើសិនតែយើងអ្នកទាំងអស់គ្នាមានច្រើនអ្នកទាំងអស់គ្នាចុច add ដើម្បីបន្ថែមការសរសេរបន្ថែមទៀតបានអូខេឥឡូវខ្ញុំចុច save ខ្ញុំបាត់បិញទេអូខេបន្តមក experience ក៏អ្វីគឺវាដូចគ្នានោះទេអ្នកទាំងអស់គ្នាដំបូងឡើយគឺ organization អ្នកទាំងអស់គ្នាបំពេញមកក្រុមហ៊ុនដែលអ្នកទាំងអស់គ្នាធ្លាប់ធ្វើការហើយមុខងារដែលអ្នកទាំងអស់គ្នាបានធ្វើហើយឆ្នាំដែលធ្វើចូលធ្វើដំបូងហើយឆ្នាំបញ្ចប់បាទហើយអ្វីទៅជាការទទួលខុសត្រូវនៃការងាររបស់យើងយើងសេលលើនឹងមកហើយ experience ទី2ជាអ្វីយើងធ្វើការក្រុមហ៊ុនណាហើយមុខងារជាអ្វីមិនដែរអូខេសម្រាប់ខ្ញុំអត់បំពេញទេសម្រាប់ខ្ញុំមានរួចហើយខ្ញុំខ្វែងចោលអូខេអ្នកទាំងអស់គ្នានឹងឃើញហើយទាំងអស់នេះអ្វីដែលអ្នកទាំងអស់គ្នាគួរចាប់អារម្មណ៍អ្នកទាំងអស់គ្នាត្រូវគិតថាទាំងអស់នេះអ្នកទាំងអស់គ្នាមិនចាំបាច់បំពេញទាំងអស់ក៏បានដែរអ្វីដែលអ្នកទាំងអស់គ្នាគួរតែបំពេញដែលជៀសផុតមិនបានគឺ personal profile experience education detail អីហ្នឹងណាវាជាលក្ខណៈដែលយើងត្រូវបំពេញជាទូទៅ CV ដែលគេលក្ខណៈស្តង់ដារគេមានបទពិសោធន៍មានសញ្ញាបត្រមាន
ម្រាប់ជោគជ័យច្រើនគេពេញទៅតាមហ្នឹងគេមាន achievement strategy sponsor អីគេអញ្ចឹងណាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកុំខ្វល់ច្រើនលើទាំងអស់ហ្នឹងបំពេញដោយដូចគ្នាទេទាំងអស់គ្នាចូលមករបៀបដាក់រូបភាពរូបថតអូខេនេះ photo signature ទាំងអស់ចូលលើហ្នឹងមកអូខេសម្រាប់ខ្ញុំខ្ញុំដាក់រូបរបស់ខ្ញុំហើយអ្នកទាំងអស់គ្នាបើចង់ដូនអ្នកទាំងអស់គ្នាចុច change aim image មកដូច open នេះមកចុច open នេះមកវានឹងនាំយើងទៅកាន់រូបភាពដែលយើងត្រូវដាក់ហើយបន្ទាប់មកយើងចុចមកអូខេមកវាលោតមកឲ្យជាការស្រេចផងដែរហើយមកទៀត reference អ្នកទាំងអស់គ្នាដាក់ reference អ្នកទាំងអស់គ្នាឃើញហើយ reference ខ្ញុំគាត់ឈ្មោះអីគាត់ឋានៈអីគាត់ធ្វើការនៅណាហើយ gmail គាត់ប៉ុន្មានហើយលេខសាប់គាត់ប៉ុន្មានអញ្ចឹង reference នេះយើងដាក់ដូចគ្នាអញ្ចឹងវាមានប្រហែលនេះយើងដាក់តាមនឹងតែស្ដាប់ខ្ញុំជួយដាក់ទៅខ្ញុំមានហើយអូខេអ្នកទាំងអស់គ្នាខ្វាយនៅពេលអ្នកទាំងអស់គ្នាបំពេញរួចហើយកុំភ័យថាវាលុបបាត់ឋានៈវានៅនឹងរហូតអ្នកទាំងអស់គ្នាចង់កែចង់អីអាចចូលទៅកែតាមនឹងបានតោះមកអ្នកទាំងអស់គ្នាចុច generate resume អូខេនៅពេលអ្នកទាំងអស់គ្នាចុច generate វានឹងចេញពាណិជ្ជកម្មមួយចំនួនយើងអាចខ្វាយចោលតែម្ដងទៅហើយវានឹងឲ្យយើងជ្រើសរើសនៅ template ដែលយើងឆ្លាញ់ style CV យើងឥឡូវខ្ញុំ style មួយណាឥឡូវសម្រាប់ខ្ញុំចូលចិត្តមួយនេះជាងអូខេហើយបន្ទាប់មកអ្នកទាំងអស់គ្នាអាចចុច download បាននេះ download option នេះខ្ញុំចុច upload option ទី1ក៏បានទី2ក៏បានដែរហើយបន្ទាប់មក view download អូខេបន្ទាប់មកវាចេញមកចុច download send មកអូខេបន្ទាប់ពីអ្វីដែលយើងបានធ្វើរួចមិញហើយអ្នកទាំងអស់គ្នាចុចមកនេះអាក្រុមគេនេះអាក្រុមគេនេះខ្ញុំបានចុចនេះអូខេវានឹងចេញមកហើយហើយនេះគឺជា2 CV របស់ខ្ញុំបាទអ្នកទាំងអស់គ្នាដល់ពេលដែលចុចរបៀបនេះហើយអ្នកទាំងអស់គ្នាអាចអូខេ renew មក Final send អាមិញគាត់ទៅ renew ណាទាំងអស់គ្នាឥឡូវចុច close ចោលមកចុច sell យីមកឥឡូវចុច preview នៅពេលអ្នកទាំងអស់គ្នាចុច preview វាចេញឲ្យមើលដូចគ្នាអញ្ចឹងដែរអូខេហើយអ្វីដែល option ទី2បាទយើងចុច option ទី2បាទ option ទី2វានឹងចេញមកឲ្យ CV យើងតម្រង CV ទៅមូលទៅយើងចុចអ្វីដែលសំខាន់យើងចុច download ពាក្យនេះ download យកហើយយើងទៅ save ទៅក្នុង profile ឥឡូវខ្ញុំដាក់ថា CV test បាទអូខេទៅមក save ជាការស្រេចអញ្ចឹងអ្នកទាំងអស់គ្នាថយក្រោយធម្មតាមកហើយវាអត់បាត់តាទេ CV នេះនៅពេលដែលចុច generate គឺវាចេញធម្មតាអ្វីដែលខ្ញុំចង់អ្នកទាំងអស់គ្នា focus ទៅលើគឺអ្នកទាំងអស់គ្នាចុចចូលក្នុង file ហើយចុចទៅលើ document ហើយបន្ទាប់មកនេះ CV test អូខេអ្នកទាំងអស់គ្នាចុចមកឃើញ CV យើងអូខេបាទវាចេញមកហើយស្រួលងាយស្រួលមែនតើហើយស្រស់ស្អាតទីផង CV យើងមួយទៀតអ្នកទាំងអស់គ្នាបើសិនជាយើងចង់ផ្ញើទៅកាន់ Gmail ការងារណាមួយបើសិនជាយើងស្គាល់ហើយទេយើងចុច CV នឹងមកហើយអ្នកទាំងអស់គ្នាចុច tray 3នេះហើយអ្នកទាំងអស់គ្នាចុច open with ឬក៏ open with ក៏បានហើយវាមានកម្មវិធីជំនួយវាជាច្រើនអ្នកទាំងអស់គ្នាចង់ share ឥឡូវខ្ញុំចង់ខ្ញុំ share ទៅខ្ញុំផ្ញើទៅកាន់អានេះចូលត្រាយទេឥឡូវខ្ញុំដាក់ជាមួយនឹង send file បាទ send file ទៅឥឡូវខ្ញុំចង់ផ្ញើទៅ Gmail ពីណាគេចុច Gmail មកហើយជឹងយក Gmail ពី website ខ្មែរ24ពី Camp HR ពី A ជាដើមនោះពេលប្រឹកអីនោះយកមក Gmail ដែលយើងគិតថាយើងចង់ apply ការងារទៅកន្លែងហ្នឹងយើងយកកន្លែងហ្នឹងមកតោះមកយើងដាក់នេះ to ចំពោះ Gmail ហ្នឹងដាក់ Gmail ហ្នឹងមកហើយយើងសរសេរមក compose យើងគោលបំណងយើងសរសេរមកយើងដាក់ថាខ្ញុំមកពីនេះពីនេះ apply ការងារអញ្ចឹងណាបន្ទាប់មក dear អានេះយើងដាក់ dear sir or madam អញ្ចឹងជារឿងធម្មតាណានេះអានេះគឺយើងត្រូវពេញតែយើងពេញតាមពេចដែលគួរសមណាបន្ទាប់មកអ្នកទាំងអស់គ្នាចុចនេះ send ចុចសញ្ញាក្បាលព្រួយនេះវានឹងទៅអូខេ
ប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់បានដាក់ Gmail ណាម្នាក់ទេអញ្ចឹងខ្ញុំអត់ផ្ញើទេបាទអូខេអញ្ចឹងបើសិនជាខ្ញុំចង់ផ្ញើខ្ញុំដាក់ Gmail នៅនឹងមកខ្ញុំផ្ញើទៅតែម្ដងអូខេអញ្ចឹងនេះគឺជារបៀបដាក់ CV មួយដែលមិនបាច់ប្រើប្រាស់កុំព្យូទ័រនោះទេការប្រើប្រាស់កុំព្យូទ័រគឺសម្រាប់តអ្នកគេចេះប៉ុន្តែសម្រាប់យើងពេលខ្លះយើងពិបាកមែនទែនក្នុងការសរសេរយើងមើលគំរូគេមកយើងយកមកសរសេរក្នុងកម្មវិធីនេះគឺពិតជាងាយស្រួលមែនទែនអូខេវានឹងបង្ហាញយើងជាច្រើនរបៀបនេះឃើញទេបង្ហាញរបៀបបង្កើត cover letter ក៏មានដែរអូខេហើយ create resume អីមានទាំងអស់មានច្រើនមែនទែនអ្នកទាំងអស់គ្នានេះ cover letter យល់ទេអូខេ cover letter នេះជា description របស់យើងមែនទេ description នេះ cover letter យើងគឺជាអត់សូវមានអីផងខ្ញុំមិនដែលប្រើប្រាស់ cover letter សោះអ្នកទាំងអស់គ្នាហើយជាទូទៅ cover letter នេះគេអត់សរសេរអីច្រើននៅក្នុងដូចយើងសរសេរក្នុង computer ទេគឺគាត់តែដាក់ព័ត៌មានអាស័យព័ត៌មាន address អីធម្មតាដូចយើងយកអាកដាស់មួយបិទនៅលើ CV យើងដែលយើងយកទៅផ្ញើគេអញ្ចឹងណាអានោះគឺវាអញ្ចឹងហើយអូខេហើយវាមានតែប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាចង់ដឹងអីទៀតអ្នកទាំងអស់គ្នាអាចសាកខ្លួនឯងបាទងាយស្រួលមែនទែនដោយកម្មវិធីយើងអាច download នៅក្នុង App Store បាទអូខេឥឡូវខ្ញុំមានតែប៉ុណ្្នឹងហើយវីដេអូនេះសូមចប់តែប៉ុណ្្នឹងហើយ complete អ្នកទាំងអស់គ្នាជួយ subscribe ហើយជួយចុចសញ្ញាកណ្ដឹងហើយនឹង comment អីបើមានសំណួរអ្នកទាំងអស់គ្នាបាទសូមអរគុណ